សួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះមកជួបគ្នាទៀតហើយឥឡូវនេះយើងមកមើលការទូទាយបៀថ្ងៃអង្គារទី22ខែមេសាឆ្នាំ2025ទាំងអស់គ្នាជួរទី1ទូទាយអំពីអ្នកប្រឹក្សាផ្ទាល់ខ្លួនជួរទី2ទូទាយអំពីក្រុមគ្រួសារជួរទី3ទូទាយអំពីអាជីវកម្មនិងការងារជួរទី4ទូទាយអំពីអនាគតបាទឥឡូវនេះយើងមកមើលទាំងអស់គ្នាជួរទី1 9ជួងតំណាងឲ្យជោគជ័យឬក៏អាពាហ៍ពិពាហ៍ជីវិតធម្មតាការបង្កើតក្រុមគ្រួសារប្តីប្រពន្ធកូនចៅនៅក្នុងសហជីពវាបង្ហាញពីភាពរីករាយដែលមិននឹកស្មានដល់អាចថាបានជាជោគជ័យផ្នែកហិរញ្ញវត្ថុឬក៏ទទួលបាននូវមរតកឬក៏ការឈ្នះបណ្ដឹងក្នុងអាជីវកម្មផងដែរបាទអូនណាឥឡូវនេះយើងទៅមើលស្លឹកទី2 7 ប៊ិចតំណាងឲ្យវិវាទនិងចំនួនឬក៏វិវាទបណ្ដោះអាសន្នបញ្ហាបណ្ដោះអាសន្នឬក៏ការរំខានអ្វីមួយវាក៏ត្រូវនឹងទប់ព្រួយនៃសេចក្តីស្រឡាញ់ភាពមិនស្មោះត្រង់របស់ប្តីប្រពន្ធក្រុមគ្រួសារវាមានន័យថាអ្វីៗគ្រប់យ៉ាងនឹងត្រូវបានអនុវត្តដើម្បីយកឈ្នះលើបញ្ហានិងការលំបាកអ្វីក៏ដោយក្នុងវិស័យនេះសន្លឹកបៀដែលនៅចិត្តវាបញ្ជាក់ពីភាពប្រកបវិជ្ជាតម្លៃវិជ្ជមានឬក៏អវិជ្ជមានអាស្រ័យទៅលើបៀដែលបន្តទៀតដែលនៅចិត្តនេះគឺវិជ្ជមានគឺ8ជួងតំណាងឲ្យក្មេងស្រីវ័យក្មេងវាបង្ហាញពីភាពជោគជ័យនៃសេចក្តីស្រឡាញ់ភាពរីករាយដ៏អស្ចារ្យវាប្រកាសពីការទទួលបាននៅក្នុងអាជីវកម្មឬក៏ការផ្សព្វផ្សាយឬភាពរីកចម្រើនដោយសារតែទេពកោសល្យរបស់អ្នកប្រឹក្សាបាទល្អណាស់ឥឡូវនេះយើងមកមើលជួរទី2ទូទាយអំពីក្រុមគ្រួសារអតាបិចតំណាងឲ្យច្បាប់មេធាវីឬក៏ចៅក្រមវាក៏មានន័យថាត្រូវជាមិត្តភក្តិញាតិអាក្រក់ឬក៏ប្តីដែលខុសខើអាក្រក់អ្នកបង្កគ្រោះថ្នាក់វាប្រកាសអំពីការឃ្លាតឆ្ងាយផងដែរឬក៏ការរំខានបាទត្រូវមានការប្រុងប្រយ័ត្នដែរឥឡូវនេះយើងមកមើលស្លឹកទី2 8 គឺតំណាងឲ្យក្មេងស្រីពណ៌ទង់ដែងឬក៏ថ្នោតខ្ចីវាណែនាំសម្រាប់ស្ត្រីសំណើខាងមនោសញ្ចេតនាដែលនឹងត្រូវបានធ្វើឡើងចំពោះនាងក្នុងពេលឆាប់ៗនេះសម្រាប់បុរសវិញអ្នកដែលស្គាល់ថ្មីពិបាកនឹងប្រកាសពីអារម្មណ៍របស់ខ្លួនវាក៏នៅតែបង្ហាញពីសុភមង្គលក្នុងជំហានដែលមនុស្សម្នាក់ស្ទាក់ស្ទើរក្នុងការធ្វើវាតំណាងឲ្យបុរសដែលមិនច្បាស់លាស់ប៉ុន្តែងប់ងល់ឥឡូវនេះយើងមកមើលស្លឹកទី3 10 ជួងតំណាងឲ្យភាពជោគជ័យផ្នែកហិរញ្ញវត្ថុភាពរុងរឿងនៅក្នុងផ្ទះវាក៏បង្ហាញពីការសងបំណុលនិងប្រាក់កម្ចីផងដែរល្អថ្ងៃនេះល្អណាស់ឥឡូវនេះយើងមកមើលជួរទី3ទូទាយអំពីការងារអាជីវកម្មស្លឹកទី1 9 ការ៉ូតំណាងឲ្យភាពយឺតយ៉ាវ
ឬក៏ឧបទ្ទហេតុឬក៏ការរំខានគ្រប់ប្រភេទវាក៏ណែនាំចាំបាច់ក្នុងការប្រុងប្រយ័ត្នបើមិនដូច្នោះអាចមានបញ្ហាឬក៏លំបាកផងដែរបាទឥឡូវនេះយើងមកមើលស្លឹកទី2 8 bit 8 bit តំណាងឲ្យការគំរាមកំហែងឬក៏គ្រោះថ្នាក់បញ្ហាដែលកើតមកពីអំពើទុច្ចរិតឬក៏ការនិយាយដើមនិងការនិយាយបង្កាច់បង្ខូចពីទំនាក់ទំនងអ្នកដែលនៅជុំវិញវាក៏មានន័យថាទុកព្រួយឬក៏ដំណឹងអាក្រក់ផងដែរបាទមិនទៅល្អទេត្រូវមានការប្រុងប្រយ័ត្នខ្ពស់ផងដែរនៅក្នុងអាជីវកម្មរបស់យើងនេះឥឡូវនេះយើងមកមើលស្លឹកទី3អត្រាជួងតំណាងឲ្យបុរសពណ៌ត្នោតជាមនុស្សល្អស្មោះត្រង់និងជាសប្បុរសជាអ្នកការពារក៏ដូចជាជោគជ័យក្នុងអាជីវកម្មសម្រាប់ស្ត្រីវាអាចមានន័យថារៀបការបាទល្អប៉ុន្តែត្រូវមានការប្រុងប្រយ័ត្នផងដែរក្នុងអាជីវកម្មរបស់យើងហ្នឹងបាទឥឡូវនេះយើងមកមើលតួទី4តួទីពីអនាគតបាទ9 គឺតំណាងឲ្យជ័យជំនះមួយឬក៏ជ័យជំនះលើមាសត្រូវឥទ្ធិពលដ៏រីករាយក្នុងវិវាទការប្តឹងក្តីឬក៏ស្នេហាជាបៀដែលមានភាពជោគជ័យភាពរីករាយផ្សេងៗវាប្រកាសពីការបញ្ចប់នៃបញ្ហានិងការរំខានបាទល្អទៅអនាគតល្អមែនទែនឥឡូវនេះយើងមកមើលស្លឹកទី2អត្រាការ៉ូតំណាងឲ្យបុរសរៀបការរួចជាបុរសគ្រោះថ្នាក់ក្រអឺកទោមនិងគ្មានសិលធម៌បុរសរស់នៅតាមខេត្តឬក៏ជនបរទេសវាក៏អាចតំណាងឲ្យការឆ្លុះបញ្ចាំងពីមិត្តភ័ក្តិផងដែរសម្រាប់យុវជនជាគូប្រជែងសម្រាប់នារីវ័យក្មេងអ្នកល្បងឯកសណ្ឋានអ្នកភូតភរមកបោកប្រាស់បាទត្រូវប្រយ័ត្នមែនទែនវាក៏អាចមានប្រយោជន៍សម្រាប់អាជីវកម្មរបស់គេផងដែរក្នុងការងារបងបាទត្រូវការមានការប្រុងប្រយ័ត្នខ្ពស់បាទឥឡូវនេះយើងមកមើលស្លឹកទី3កតាបគឺតំណាងឲ្យបុរសស្រឡាញ់ស្មោះត្រង់ឬក៏ជាគូដណ្ដឹងសម្រាប់អ្នកប្រឹក្សាបាទឥឡូវនេះការទូទាយរបស់ខ្ញុំបានបញ្ចប់ហើយសូមប្រិយមិត្តពុកម៉ែបងប្អូនកូនក្មួយទាំងអស់កុំភ្លេចជួយ Subscribe ម្នាក់មួយនិងចុច Like និង Share ដើម្បីទទួលបាននូវវីដេអូថ្មីទៀតបាទជូនពរសំណាងល្អសុខភាពល្អធ្វើដំណើរឲ្យមានសុវត្ថិភាពទាំងអស់គ្នាបាទបាយបាយ